សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីរឿងដែលប្រិមត្តតែងតែឆ្ងល់ពីរោះកូវីដ19អាចរស់នៅលើក្រដាសប្រាក់កញ្ចក់និងផ្ទៃផ្សេងៗរហូតដល់23ថ្ងៃឯណោះដូច្នេះសូមកាន់តែមានការប្រុងប្រយ័ត្នយោងតាមការចុះផ្សាយពីទូរទស្សន៍ជាតិកម្ពុជា តតកបានឲ្យដឹងនៅលើងាយថ្ងៃទី6ខែធ្នូឆ្នាំ2020នេះថាវីរុសកូវីដ19អាចរស់នៅលើក្រដាសប្រាក់កញ្ចក់និងផ្ទៃផ្សេងៗរហូតដល់23ថ្ងៃឯណោះបើប្រៀបទៅនឹងវីរុសផ្ដាសាយធម្មតាមានប្រហែលជា15ថ្ងៃដោយខ្លឹមសារបន្តទាំងស្រុងថា អ្នកនាំពាក្យក្រសួងសុខាភិបាលលោកជំទាវអវ៉ាន់ឌិនបញ្ជាក់ថាវាកាន់តែលំបាកណាស់ទៅទៀតដោយសារតែវីរុសកូវីដ-19នេះអាចរស់នៅលើក្រដាសប្រាក់កញ្ចក់និងផ្ទៃផ្សេងៗរហូតដល់23ថ្ងៃឯណោះបើប្រៀបធៀបទៅនឹងវីរុសផ្ដាសាយធម្មតាមានប្រហែលជា15ថ្ងៃ នេះបើតាមការបញ្ជាក់របស់អ្នកសិក្សាវិទ្យាសាស្ត្រប្រទេសអូស្ត្រាលីដែលបានចុះផ្សាយថ្ងៃទី12ខែតុលាឆ្នាំ2020ដូច្នេះហើយបានជាការលាងសម្អាតដៃរាល់ពេលចាប់កាន់វត្ថុដូចជាតេឡេកម៉ង់ទូរស័ព្ទអ្នកដទៃកញ្ចក់ក្រដាសប្រាក់ឬក្រដាសស្នាមផ្សេងៗមានសារៈសំខាន់មែនទែនក្រោយកាន់ភ្លាមលាងភ្លែន អោយបានញឹកញាប់ជាការចាំបាច់បំផុតក្នុងពេលនេះដែលវីរុសកូវីដ-19កំពុងតែចរាចរមិនដឹងថានៅទីណានិងដល់ទីណាខ្លះនោះឡើយយើងបានខិតខំទាំងយប់ទាំងថ្ងៃមិនបានសម្រាកទេដើម្បីកាត់ផ្ដាច់ខ្សែចំឡងរបស់វាតែអាស្រ័យលើការចូលរួមរបស់បងប្អូនទាំងអស់គ្នា លើការអនុវត្តតាមការណែនាំនិងវិធានការសុខាភិបាលដែលបានដាក់ចេញរួចហើយនេះសូមបងប្អូនទាំងអស់ជៀសផុតពីការចម្លងវីរុសចង្រៃនេះគ្រប់គ្រប់គ្នាសូមអរគុណចាកាន់តែបន្ថែមការប្រុងប្រយ័ត្នបងប្អូនជាពិសេសទៅលើអនាម័យការសម្អាតដៃឲ្យបានញឹកញាប់ជាទីបំផុតដោយសារតែពេលនេះវីរុសកូវីដ-19ត្រូវបានគេស្រាវជ្រាវ រោគឃើញថាវាអាចរស់នៅលើក្រដាសប្រាក់កញ្ចក់និងផ្ទៃផ្សេងៗទៀតរហូតដល់23ថ្ងៃឯណោះសូមបងប្អូនបង្កើនការប្រុងប្រយ័ត្នជាពិសេសលាងដៃជាមួយសាប៊ូឬជែលអាល់កុលឲ្យបានញឹកញាប់ជាទីបំផុតក្រោយពេលដែលការរបស់អ្វីមួយរួញចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតេតងទៅនឹងភ្នាក់ផ្អើលណា ក្រោយធ្លាយដំណឹងតនច័ន្ទសីមាច្រៀងមួយលើកស៊ីថ្លៃរហូតដល់ទៅរាប់ម៉ឺនដុល្លារចាថាតើចំនួនប៉ុន្មានម៉ឺននោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាគូរំលឹកផងដែរថាតនច័ន្ទសីមាគឺជាតារាចម្រៀងស្រីវ័យ22ឆ្នាំមានស្រុកកំណើតនៅខេត្តតាកែវកំពុងតែឡើងកោតខ្លាំងតាំងពីដើមឆ្នាំ2020ពេលចូលក្នុងផលិតកម្មកាឡាក់ស៊ីដោយបានចេញបទចម្រៀងថ្មីៗច្រើនជាបន្តបន្ទាប់ ខណៈបទនីមួយៗទាំងច្រៀងបទតូលនិងបទច្រៀងជាគូនោះមិនមានបទណាមានចំនួនអ្នកមើលជាង1លានដងឡើយជាក់ស្ដែងបទដណ្ដឹងអូនតើច្រៀងតូលនោះស្រូបបានអ្នកគ្រប់គ្រងដល់ទៅ5.6លានដងឬស្មើនឹង5.5អឹមក្នុងរយៈពេល នៅក្នុងបណ្ដាញសង្គមYouTube ប្រភពច្បាស់ការមួយបានទម្លាយឲ្យដឹងថាតារាចម្រៀងតនច័ន្ទសីមាដែលជាក្របពេជ្ររបស់ផលិតកម្មកាឡាក់ស៊ីណូវ៉ាត្រាត្រូវបានក្រុមហ៊ុនដាក់តម្លៃខ្លួនខ្ពស់ដែលអាចនិយាយបានថាស៊ីថ្លៃជាងគេក្នុងចំណោមតារាចម្រៀងល្បីៗទាំងអស់នៅក្នុងប្រទេសកម្ពុជាដោយគ្រាន់តែកម្មវិធីទុយទុយនាងស៊ីថ្លៃដល់ទៅ20,000ដុល្លារចំណែកខនសឺតនាងស៊ីថ្លៃ5,000ដុល្លារឯណោះក្នុងមួយកម្មវិធី បងប្អូនប្រកាសជាបានជ្រាបហើយថាតារាចម្រៀងវ័យក្មេងតន់ច័ន្ទសីមាដែលជាក្របពេជ្ររបស់ផលិតកម្មកាឡាក់ស៊ីណូវ៉ាត្រានោះបានកំពុងតែឈរនៅលំដាប់កំពូលនៅក្នុងឆ្នាំ2020នេះដោយបទចម្រៀងរបស់នាងមានអ្នកទស្សនាសរុបរហូតដល់400លានដងដែលចំនួននេះមិនទាន់មានតារាចម្រៀងរូបណាអាចយកឈ្នះនាងបាននៅឡើយទេថ្វីត្បិតតែនាងនៅក្មេងខ្ចីប៉ុន្តែការច្រៀងតារាចម្រៀងស្រីល្បីឈ្មោះរូបនេះអាចច្រៀងបានគ្រប់ទម្រង់និងច្រើនភាសាតាម
ប៉ាចបនមានក្រុមហ៊ុនជាច្រើនបានតេតតងមកខាងផលិតកម្មក្នុងនោះមានតែក្រុមហ៊ុនធំធំប៉ុន្មានប៉ុណ្ណោះដែលហ៊ានជួលតម្លៃខាងលើមួយវិញទៀតទស្សនិកជនប្រហែលជាឆ្ងល់ហើយថាកញ្ញាតនច័ន្ទសីមាជាតារាចម្រៀងល្បីហេតុអ្វីមិនដែលសើខើញជារៀងតាមការប្រកុំតន្ត្រីផ្សាយលើកញ្ចក់ទូរទស្សន៍ មូលហេតុគឺតែមួយគត់គឺដោយសារតែតម្លៃខ្លួននាងថ្លៃដូចនេះតាមបណ្ដាស្ថានីយ៍ទូរទស្សន៍មួយចំនួនមិនអាចមានលទ្ធភាពជួលនាងឡើយលោកយឹមតាស្រងអ្នកគ្រប់គ្រងផលិតកម្មកលាក់ស៊ីនេម៉ាត្រាបានទទួលស្គាល់ថាតម្លៃខ្លួននៃការជារៀងរបស់តនច័ន្ទសីមាក្រុមហ៊ុនពិតជាបានកំណត់ដោយបានលើកឡើងខាងលើពិតមែនអ្នកគ្រប់គ្រងផលិតកម្មល្បីឈ្មោះរូបនេះបានបន្តទៀតថាបច្ចុប្បន្នមានក្រុមហ៊ុនជាច្រើន បានតេតតងនាងទៅជ្រៀងក្នុងនោះមានតែក្រុមហ៊ុនធំធំប៉ុណ្ណោះដែលហ៊ានជួលនាងជ្រៀងក្រៅពីមានទីផ្សារខ្ពស់ជាងតារាចម្រៀងផ្សេងទៀតបច្ចុប្បន្នតនច័ន្ទសីមាបានក្លាយទៅជាប្រេនអាបាសិដូរបស់ក្រុមហ៊ុនធំធំពីរនាពេលខាងមុខនេះនៅថ្ងៃឆ្លងឆ្នាំខាងមុខតនច័ន្ទសីមានឹងត្រូវចូលជ្រៀងក្នុងកម្មវិធីឆ្លងឆ្នាំឲ្យក្រុមហ៊ុនធំមួយផងដែរចាមិនធម្មតានោះទេ ดาราสไลด์ได้เติบโตระบายคลั่งក្នុងឆ្នាំ2020នេះស៊ីថ្លៃដល់ទៅ5,000ដុល្លារសម្រាប់ខនសឺនចំណែកឯកម្មវិធីដែលត្រូវការហៅនាងជ្រៀងនោះគឺតម្លៃដល់ទៅ20,000ដុល្លារនេះគឺជាតម្លៃដែលផលិតកម្មកាឡាក់ស៊ីណូវ៉ាត្រាជាអ្នកកំណត់ឲ្យដោយសារតែនាងគឺជាក្របពេជ្រសំខាន់នៅក្នុងផលិតកម្មធំនេះហើយនេះក៏ជាតម្លៃមួយដែលខ្ពស់ខ្លាំងជាងតារាចម្រៀងដទៃទៀតនៅក្នុងប្រទេសកម្ពុជាផងដែរ តើប្រិយមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា